្ឋមកម្មវិធីដោត ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលនៅច្រកទ្វារប៉ោយប៉ែតហ្នឹងដំឡើងថ្លៃទឹកថាការទៅទៀតស្អីពួកលួយដល់អងបាទប្រធានអនុប្រធាននគរបាលរដ្ឋាភិបាលទឹកថាការច្រកទ្វារអន្តរជាតិព្រំដែនប៉ោយប៉ែតខេត្តបន្ទាយមានជ័យបាទចម្រិតទីលុយលើតម្លៃសេវានេះបើតាមប្រភពស្និទ្ធនិងមន្ត្រីក្រមទឹកថាការប្រចាំច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតដែលអត់ស្ូវបានលិតបាទរបស់រដ្ឋបាលកាលចល័យផ្ដល់ទឹកថាការនៃនយោបាយឋានជនបរទេសសូមបញ្ជាក់ថានេះមិនមែនជាលើកទី1ទេដែលត្រូវបានទម្លាយពីករណីប្រព្រឹត្តអំពើពុករលួយនិងខុសច្បាប់ជាថ្មីរបស់ប្រធានអនុប្រធាននិងសមាជិកនៃក្រុមទឹកថាការប្រចាំច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតចំពោះភ្ញៀវអន្តរជាតិឬភ្ញៀវបរទេសដែលទាំងអស់នោះលោកប្រធានក្រុមជាអ្នកទទួលខុសត្រូវព្រោះថាលោកប្រធានក្រុមបានឲ្យមន្ត្រីនគរបាលទឹកថាការសិទ្ធបាទទឹកថាការមានសិទ្ធរបស់លោកនោះគឺចម្រិតទាបប្រាក់ថ្លៃទឹកថាការវីសាគេហៅថាវីសា fail fee ពីភ្ញៀវបរទេសចូលប្រទេសលើសតម្លៃកំណត់ក្នុងរបស់រដ្ឋតាមការកំណត់របស់រដ្ឋតម្លៃទឹកថាការពីភ្ញៀវបរទេសបាទចេញចូលកម្ពុជាត្រូវកំណត់ដូចខាងក្រោមទី1ទឹកថាការភ្ញៀវទេសចរទូរីសវីសាគេហៅថា T បាទគឺ30ដុល្លារបាទស្មើនឹងប្រមាណ120,000រៀលរដ្ឋកំណត់បង់ទឹកថាការ30ដុល្លារតែលោកប្រធានឲ្យមន្ត្រីនគរបាលទឹកថាការទីពីភ្ញៀវចំនួនបាទ1200បាតប្រាក់ថៃឬក៏ស្មើនឹង36ដុល្លារ3កាក់បាទសេវាផ្សេងៗក្រោមតុកនោះវាឡើង6រៀល3កាក់ទី2ទឹកថាការធម្មតា ordinary visa ថា E បាទ35ដុល្លារបាទលោកប្រធានបានឲ្យទាបពីភ្ញៀវចំនួន1500បាតប្រាក់ថៃឬក៏ស្មើនឹង45ដុល្លារ75បាទបានន័យថា45ដុល្លារកន្លះ5កាក់ឬប្រមាណជាង180,000រៀលនឹងទី3ទឹកថាការពិសេស special visa គេហៅថា K Cambodian original បាទ gratis ឬជាភ្ញៀវអនិកជនខ្មែរឬពលរដ្ឋបរទេសដើមកំណើតខ្មែរដែលត្រូវបានរត់លើកលែងទឹកថាការមិនយកលុយបែរជាលោកប្រធានតម្រូវឲ្យបង់លុយបាទ100បាតប្រាក់ថៃឬប្រមាណ30ដុល្លារផងដែរឬក៏ស្មើនឹង710,000រៀលក្នុងម្នាក់ទៀតផងគាត់ដល់3ចំណុចហ្នឹងវាធ្ងន់បាត់ហើយបាទវាប្រែប្រួលមែនតើអញ្ចឹងប្រភពដដែលបានដឹងទៀតថាមន្ត្រីនគរបាលទេសការដែលអនុវត្តរឿងអាស្រ័យពុករលួយនោះក្នុងនោះរួមមានលោកហួសិទ្ធិជាប្រធានក្រុមនិងជាអ្នកបញ្ជាឲ្យអនុសេនីយ៍ស្រីសវណ្ណអតលេខ36907និងលោកឯកបូរ៉ាជាមន្ត្រីជាដើមដោយឡែកអនុប្រធានក្រុមនិងសមាជិកហេរញ្ញឹកបាទ8នាក់ទៀតក្នុងចំណោមមន្ត្រីសរុប16នាក់ដែលធ្លាប់បានគប់ខិតប្រព្រឹត្តអំពើពុករលួយក្នុងរឿងនេះតាំងពីមុនខែកញ្ញាឆ្នាំ2018ពេលដែលមានអ្នកខ្លះនៅបន្តការនឹងការងារនិងអ្នកខ្លះត្រូវថ្នាក់លើដកផ្លាស់ចេញទៅហើយដែរប្រភពបានបន្តទៀតថាក្នុងរឿងអាស្រូវខាងលើនេះលោកហួសិតដែលជាប្រធានក្រុមនឹងត្រូវបានគេស្គាល់ថាជាអ្នកចូលចិត្តលបែងផងនោះគឺពុំសូវឃើញមានវត្តមាននៅកន្លែងធ្វើការទេបាទលយណាហើយលោកបានចាត់តាំងឲ្យអនុប្រធានម្នាក់និងមន្ត្រីដូចមានឈ្មោះខាងលើរកលុយតាមរបៀបពុកលុយដើម្បីជំរិតឬឧទាលុយពីភ្ញៀវឬក៏ការបំពេញបែបប័ណ្ណសុំទិដ្ឋាការវីសាតាមរយៈយកលិខិតឆ្លងដែនមកមុនហើយវាយ VIP រហ័សតនចិត្តនឹងបានទាលុយពីភ្ញៀវពី5000បាតទៅ200ដុល្លារគ្មានច្បាប់ទម្លាប់និងមិនញញើតពីផ្លូវច្បាប់សូម្បីតែបន្តិចសោះដោយឡែកលោកឯកបូរ៉ាក៏មានក្រុមចាប់កាងភ្ញៀវឬក៏ហើយបញ្ចុះបញ្ចូលភ្ញៀវដែលនៅស្រុកអរញ្ញប្រទេសខ្សែសាកែវនៅប្រទេសថៃដើម្បីយកប៉ាសពតមកមុនហើយវា VIP បាទនឹងជំរិតទីលុយឆៅតែម្ដងហើយបើមិនចង់ឲ្យមិនបង់លុយឲ្យមន្ត្រីនគរបាលដែលទទួលផ្ដល់ទឹកសកលទាំងនោះទេមន្ត្រីទាំងនោះនឹងបង្កអุปតិហេតុឬក៏រឿងបាទបង្កើតរឿងឲ្យយឺតយ៉ាវរាំងស្ទះដល់ដំណើរការមិនខានឡើយជាងនេះទៅទៀតបើសិនបើជាភ្ញៀវទេចរពុំមានរូបថតសម្រាប់បំពេញបែបបទទឹកសកលក្រុមមន្ត្រីបាទអង្គភាពនេះបានយកតម្លៃរូបថតមួយសន្លឹកតម្លៃ5ដុល្លារបន្ថែមទៀតលោករដ្ឋសេនីយ៍ឯកហួសិតបាទប្រធានក្រុមទឹកថាការប្រចាំច្រកទ្វារអន្តរជាតិប៉ោយប៉ែតនៅព្រំដែននៃការចល័យប្រទេសថាការនយោបាយឋានជនបទជនបរទេសសំទោសមិនអាចបាទសូមការបំភ្លឺបានទេបាទប៉ុន្តែកន្លងមកលោកបានបំភ្លឺថាសូមឲ្យអ្នកសារព័ត៌មានមើលអត្រាកំណត់ថ្លៃសេវាទឹកថាការទាំងវីសាបាទវីសា fee
ាំង visa T visa E និង visa K យកពីភ្ញៀវដែលសរសេរប័ណ្ណប្រកាសខ្លួនឯងមិនចាំបាច់សួរលោកព្រោះភ្ញៀវបរទេសគេមិនថាអីផងទោះយកគ្រប់ឬលើសក្តីក៏ដោយអេមវិញគាត់បកមកក្រោយនេះគឺបន្លត់ភីងហ្មងគាត់ថាភ្លើយអត់ចេះមើលគេសរសេរដាក់តាមនោះបាច់ចាំបាច់សួរធ្វើអីហើយបើគេយល់លើសមែនលុយបោះលោកឯងណាលុយបោះទេតាហ្នឹងណាដូចខ្ញុំនិយាយមិញហ្នឹងស្ពានឯងហីទៅស្វាលឯងអញ្ចឹងលោកប្រធានខាងចិត្តការនេះគឺជាព័ត៌មានមួយគេរិះគន់ថាខាងលោកបានយកលុយលើសហើយបាទហើយអ្វីដែលកាន់តែអំពើពុករលួយទៀតនោះគឺថាធ្វើយ៉ាងណាឲ្យភ្ញៀវកក់ស្ទះបាទហើយបើអ្នកណារត់ផ្លូវមុនគឺយកវីសាមកមុនអាចវាយអាពិសេសបាទបានវីសាមុនបានវាយ VIP វាយ VIP ពិសេសបាទហើយយកតាមហ្នឹងទៅបាទមិនមែនចម្រិតទេអានេះគេហៅយកបាទនេះមិនមែនរិះគន់ទេណាអានេះគេថាស្ថាបនាទេស្ថាបនាទេបាទហើយដូចលោកមានប្រសាសន៍អញ្ចឹងវីសាទាំងអស់មិនចេះទេមិនចេះមើលទេគេដាក់តាមតម្លៃទៅបង់តាមហ្នឹងទៅប៉ុន្តែមានភ្ញៀវបរទេសខ្លះគេបង់លើសក៏យកដែរបាទព្រោះមិនលុយខ្មែរណាលុយបរទេសតាលុយបរទេសតាហ្នឹងគឺជឿជារឿងខុសបើជនបរទេសហ្នឹងមិនយកអាវីសាមកមុនស្មានតែវាយអា VIP នឹងឲ្យមុនណាបាទបាទចឹងអាហ្នឹងឲ្យពុករលួយបែបហ្នឹងគាត់មានក្រុមរត់ការក្រុមអីរបស់គាត់ក្រុមសម្របសម្រួលប៉ុន្តែបើភ្ញៀវទេសចរណាមកដែលអត់មានខ្សែអត់មានហោទេឈរតែមកជួដល់ល្ងាចអីក៏អត់ទាន់បានផងបាទយើងចម្លែកបើយើងចម្លែកក្នុងចិត្តថាហេតុអីបានយើងបកកឲ្យមានបញ្ហាច្រើនម្ល៉េះបាទតែប៉ុតយើងធ្វើឲ្យល្អដើម្បីតេទៀងការចរាចរទៅមកនៅពេលដែលមានការចរាចរទៅមកស្របតាមច្បាប់ហើយនោះវាលំហូរចូលទឹកប្រាក់ដោយឯកឯងមកប្រជាពលរដ្ឋយើងធ្វើឲ្យប្រជាពលរដ្ឋយើងមានបានសូម្បីតែប្រពន្ធលោកលក់អេតចាយឬក៏លក់សបកកប៉ុងនៅផ្ទះក៏មានបានដែរបាទព្រោះអីគេចូលមកច្រើនគេប្រើច្រើនតែដល់ពេលអស់លោកគិតតាំងពីអាចាប់ដើមទីមកដល់ពេលអាចូលមកក្នុងគេមិនហ៊ានផឹកច្រើនគេថាងថាំទៅព្រោះយើងអស់កន្លែងប៉ុកច្រើនហ្នឹងទុកលុយសម្រាប់នំកល់នៅប៉ុកអញ្ចឹងណែអ្នកទេអស់លោកនេះអត់បានធ្វើអីទេគាត់ត្រូវអីឈឺសន្លាក់ឆ្អឹងឆ្អែងហើយមូលហេតុអីអសកម្មអត់មានការងារធ្វើបើយល់បាទបើមិនយល់ទេធានអំរៀនទៀតបាទបើវគ្គរៀនខ្លីៗឥឡូវបាទអរគុណច្រើនឥឡូវរឿងនេះសង្ឃឹមថាលោកដែលជាប្រធានកិច្ចស្នងការនគរបាលជាតិផ្នែកខាងជនអន្តោប្រវេសន៍បាទនឹងពិនិត្យមើលបាទផ្នែកខាងអន្តោប្រវេសន៍ហ្នឹងតើសកម្មភាពរបស់សមាជិកឬជាបុគ្គលិករបស់រដ្ឋមន្ត្រីការរបស់រដ្ឋតាមគោលដៅនីមួយនេះបានធ្វើអ្វីខ្លះដើម្បីសង្គមជាតិល្អបានធ្វើអ្វីខ្លះដើម្បីតេទៀងភ្ញៀវជាតិនិងអន្តរជាតិឲ្យគាត់សប្បាយចិត្តធ្វើឲ្យប្រជាជនរបស់យើងហ្នឹងក្នុងស្រុកហ្នឹងបានសប្បាយចិត្តថាអូសមត្ថកិច្ចប៉លីសអន្តោប្រវេសន៍យើងមានសភាពត្រឹមត្រូវថ្លៃថ្នូរបាទគឺគាត់មកគាត់គោរពគាត់អញ្ជើញអង្គុយឲ្យគាត់ធ្វើឯកសារភ្លឹបៗមើលសកម្មភាពតន់បាទបើសិនជាអ្នកណាមួយខ្វះឯកសារអីព្រៀមព្រៀមគាត់អញ្ជើញចូលមកកន្លែងគោលដៅមួយកុំឲ្យស្ទះអ្នកផ្សេងទៀតនេះបច្ចេកទេសនៃការដឹកនាំនៃធ្វើគេធ្វើបែបនេះមិនឲ្យម្នាក់ហ្នឹងអត់តន់មានអីផងនៅឈរតិចវ៉ែពីរអ្នកហ្នឹងដល់ស្រីមុំចេញរួចប្រហែលអ្នកទៀតរងចាំខូចបាត់បាទគឺយឺតពេលបាទឧទាហរណ៍ថាត្រូវដឹកប្រពន្ធទៅពេទ្យមកឧទាហរណ៍ថាបរទេសចុះគេនៅជ័យដែរហ្នឹងគេអូពេទ្យខ្មែរនៅជ័យដែរហ្នឹងគាត់មានគាត់ប្រញាប់ទៅពេទ្យហ្នឹងមកស្រាប់មកដល់ចាំប៉ាសពតចាំវីសាស្មើបានបានចេញទៅរអ្នករត់ការសិនអ្នករត់ការសិនបាទបាទហ្នឹងហើយអញ្ចឹងសូមឲ្យអ្នកធ្វើប៉ាសពតផ្សេងផ្សេងស្រួលធ្វើយ៉ាងណាធ្វើឲ្យសេវានេះគឺបានរលូនដោយអ្នកលក់អញ្ចឹងយើងក្រឡេកមើលបុគ្គលិកហាងម្នាក់ចុះឬក៏កន្លែងលក់ទូរស័ព្ទមួយចុះគេឃើញភ្ញៀវទៅគេស្វាគមន៍ណាស់បាទគេជម្រាបសួរគេរកកន្លែងគេអីឲ្យអង្គុយគេនិយាយមកសភាពរៀបសារហើយអញ្ចឹងក៏ដូចគ្នាខាងនគរបាលហ្នឹងក៏អញ្ចឹងដែរបើភ្ញៀវបរទេសមកទាំងជាតិទាំងអន្តរជាតិយើងត្រូវតែធ្វើទឹកមុខឲ្យញឹមរាក់ទាក់រួសរាយដាក់គេដើម្បីឲ្យគេសប្បាយចិត្តនឹងមកទៀតហើយបើយើងចេះតែបង្កលំបាកឲ្យគេមកតែមួយសារគេថាអូឈប់មកអញញ៉ែញ៉ៃណាអានៅនោះណាហ្នឹងហើយវាខូចដល់ណាវាបាត់បង់ចំណូលជាតិយើងទេអញ្ចឹងបើអស់លោកស្រឡាញ់ជាតិមែនអស់លោកប្រើទឹកមុខឲ្យបានញញឹមទៅហើយរាក់ទាក់ជាមួយភ្ញៀវទៅអស់ទៅហើយអ្វីដែលក្រសួងហាផ្ទៃបានដាក់ចុះនោះតម្លៃប៉ុណ្ណាយកប៉ុណ្ណឹងទៅញៀវឲ្យលើក៏ត្រូវតែអាប់ឲ្យគេវិញដែរបើនិយាយតាមក្រិតក្រមវិញបើភ្ញៀវបខំឲ្យណាហ្នឹងចាំយកចុះបាទថាអានោះសល់បងឲ្យទុកចាយចុះអាហ្នឹងអត់អីទេប៉ុន្តែគាត់អត់បានមាត់ផងគាត់ហុចឲ្យស្អាប់អត់អាប់លុយឲ្យគាត់
អ្នកខ្លះអាគេទាអាប់ហើយបើតាមអត់មានលុយអាប់ទេបាទនេះវិជ្ជាទៀតក៏មានដែរកុំសូវពេកនៅអាកាសចរកន្លែងកប៉ាល់ហោះខ្លះមានភ្ញៀវសុំអាប់បើតាមសុំទូអត់មានលុយរាយដល់ពេលអញ្ចឹងអាគ្នាប្រញាប់ផងអញ្ចឹងយកតាពិតវាខូចបាទវាខូចក្រេឌីតខ្មែរបាទដែលក្រេឌីតខ្មែរគេថាម៉េចពូជខ្មែរពូជអ្នកសាងអង្គរមិនថាអីអត់នេះណាបាទគឺខ្លាំងខ្លាសាងអង្គរបានន័យថាអ្នកណាសាងដូចអត់មានទេគឺជាមនុស្សដែលខ្លាំងនៅលើពិភពលោកបាទបានសាងបានអញ្ចឹងអ្វីដែលយើងយកក្រេឌីតរបស់យើងយកមកឡើងវិញកុំឲ្យជន់ឈ្លីដោយសារមន្ត្រីពុកអលួយធ្វើឲ្យខូចបាទក្រេឌីតរបស់ខ្មែរបាទឲ្យអស់ចាមើលបាទខ្មែរស្មោះត្រង់ស្រឡាញ់មិនដែលចេះចង់បានរបស់អ្នកណាម្នាក់ទេណាចាំហើយបាទសូម្បីតែមួយរៀលលុយខ្មែរ1000លុយខ្មែរក៏ត្រូវតែអាប់ឲ្យភ្ញៀវបរទេសវិញដែរនោះបានគេហៅថាជាមន្ត្រីល្អសម្រាប់ជាតិទៅអនាគតរុងរឿងហើយបើអស់លោកគិតថាអញ្ចឹងបើសិនជាបើគេហៅថាបើប្រទេសតឹងរឹងច្បាប់ដូចសិង្ហបុរីគេដេញក្បាលមន្ត្រីមនុស្សដែលពួកលួយទាំងនោះចោលបាត់ហើយមិនដឹងទៅនៅណាទេដេញក្បាលជាប់គុកទៀតជាប់គុកទៀតបើពួកអីគេខ្ពើមគេអត់ឲ្យនៅប្រទេសគេទេមូលហេតុអីសិង្ហបុរីកោះតូចតែមួយហេតុអីបានជឿនលឿនខ្លាំងម្ល៉េះបាទដោយសារថ្នាក់ដឹកនាំរបស់គាត់ហ្នឹងគាត់ធ្វើអញ្ចឹងគាត់ថាអ្នកឯងបើនៅមិនកើតចេញបើមិនចេញទេខ្ញុំចាប់ដាក់ទោសតាន់បាទអាហ្នឹងគេឲ្យតែច្បាប់តម្រូវឲ្យធ្វើហើយដល់ពេលអស់លោកគាត់ថាបានលុយណាដឹងហ៎មកឲ្យសម្ដេចដឹងបានមេដឹងឲ្យមេចាយខ្លះទៅហួយសំខាន់មកឲ្យសម្ដេចដឹង